3 ខែ 5 ខាងមុខនេះគឺយើងមានការបោះឆ្នោតសហព័ន្ធហើយដូច្នេះទូក្រសួងឆ្លៀតឱកាសនេះដើម្បីធ្វើការអំពាវនាវសូមបងប្អូនគាំទ្រទៅដល់គណៈបកដែលគាំទ្ររបស់បងប្អូន Medicare គឺមានសារៈសំខាន់ការពង្រឹងវិស័យអប់រំរបស់រដ្ឋហើយនឹងការលើកស្ទួយពហុវប្បធម៌គឺជាអត្តសញ្ញាណនៃគណៈបក Labor Medicare ដែលយើងមានរាល់ថ្ងៃនេះដែលបងប្អូនបានអញ្ជើញទៅជួបវិជ្ជាបណ្ឌិតទៅជួបគ្រូពេទ្យ GP របស់យើងម្ដងហ្នឹងគឺជាលទ្ធផលនៃការទៀមទារបស់គណៈបកពលករគឺរបស់គណៈបក Labor ហើយនៅក្នុងការបោះឆ្នោតលើកនេះទៀតហ្នឹងគឺថាមានបងប្អូនមួយចំនួនដូចតែយើងបានឃើញពេលទៅជួប GP ម្ដងពីមុនគឺយើងអត់ដែលអស់លុយទេក៏ប៉ុន្តែឥឡូវហ្នឹងគឺមានវិជ្ជាបណ្ឌិតមួយចំនួនគឺគាត់ទាលុយបន្ថែមអាហ្នឹងគឺមិនមានអ្វីដែលវាទាស់ខុសអីទេក៏ប៉ុន្តែគឺគណៈបក Labor បានដាក់ថវិកាបន្ថែមរាប់ពាន់ដុល្លារដើម្បីប៉ះប៉ូវកន្លែងហ្នឹងបានសេចក្តីថាពេលដែលបងប្អូនបន្តទៅជួបគ្រូពេទ្យនៅតែអត់អស់លុយដដែលរដ្ឋជួយចេញលុយជូនទៅដល់វិជ្ជាបណ្ឌិតដើម្បីកុំឲ្យបងប្អូនអស់លុយបន្ថែមទៀតហើយមានកម្មវិធីផ្សេងទៀតដូចជាការមើលថែក្មេងៗទៅតាម child care តាមអីហ្នឹងគឺធ្វើម៉េចដើម្បីកុំឲ្យយើងជួយសន្សំថវិកាដើម្បីកុំឲ្យអស់លុយបន្ថែមទៀតនឹងហើយគឺជាអត្តសញ្ញាណគឺជា ID identity របស់គណៈបក Labor គឺបម្រើសហគមន៍ពហុវប្បធម៌ដែលមកតាំងទីលំនៅក្នុងទីនេះហើយដូច្នេះគឺខ្ញុំសូមអំពាវនាវយើងគាំទ្រទៅដល់បេក្ខជនដែលជាសមាជិកសភារួមទៅហើយនៅក្នុងតំបន់ដែលខ្មែរយើងរស់នៅច្រើននេះគឺមានអ្នកស្រី Claire O'Neil ដែលគាត់ជារដ្ឋមន្ត្រីទទួលបន្ទុកដោះស្រាយផ្នែកខាងផ្ទះសម្បែងហើយនឹងមានលោក Mark Dreyfus គឺចាប់ពីតំបន់ Spring Valley ចុះទៅក្រោមហ្នឹងគឺគាត់ជាអគ្គមេធាវីពាក្យថាអគ្គមេធាវីនេះគឺបានសេចក្តីថាលុះត្រាតែគាត់ជាប់ឆ្នោតសារជាថ្មីទៅគាត់អាចបន្តជាអគ្គមេធាវីគឺជាមេធាវីទី1នៅក្នុងប្រទេសតែម្ដងបានសេចក្តីថាជាមេធាវីប្រចាំរដ្ឋាភិបាលហើយនឹងមានលោក Julian Hill បងប្អូនដែលរស់នៅចាប់ពីតំបន់ Noble Park North ចុះទៅដល់ Berwick Cranbourne ហ្នឹងគឺលោក Julian Hill គាត់តំណាងនៅក្នុងតំបន់ហ្នឹងហើយខ្ញុំជឿជាក់ថាបងប្អូនបានស្គាល់លោកទាំង3យ៉ាងជាក់ច្បាស់នៅក្នុងការទាមទារយុត្តិធម៌សង្គមទាមទារប្រជាធិបតេយ្យបូកបន្ថែមជាមួយនឹងអ្វីដែលខ្ញុំបានលើកឡើង Medicare ដើម្បីបងប្អូនទៅជួប GP និងការទៅមន្ទីរពេទ្យអីយើងនៅតែអត់អស់លុយដោយសារយើងនៅមានកាត Medicare ហ្នឹងមួយទៀតគឺការបោះឆ្នោតនេះសំខាន់ណាស់ហើយនេះមិនមែនជាការបន្លាចទេក៏ប៉ុន្តែគឺសូមបងប្អូនពិចារណាការបោះឆ្នោតមួយសន្លឹកមិនមែនជាការលេងសើចទេហេតុអីដូចយើងឃើញនៅអាមេរិកនៅពេលដែលអ្នកមានមិនមែនជាអ្នកមានធម្មតាទេគឺជាមហាសេដ្ឋីពិភពលោកចូលកាន់អំណាចហើយយើងឃើញអ្វីដែលបានកើតឡើងគឺកាត់កញ្ចក់ថវិកាបងប្អូនដែលធ្លាប់ស្ដាប់ VOA រាប់ទសវត្សរ៍មកហើយបងប្អូនដែលធ្លាប់ស្ដាប់វិទ្យុអាស៊ីសេរីយើងឃើញហើយថាការកាត់ថវិកានេះគឺវាប៉ះពាល់អញ្ចឹងហើយថ្មីនេះគឺការយកពន្ធបន្ថែមដែលអូស្ត្រាលីគឺត្រូវអាមេរិកគាត់យកពន្ធ 10% បន្ថែមទៀតនឹងគឺប្រកបជាប៉ះពាល់ហើយដូច្នេះហើយការបោះឆ្នោតនេះមិនមែនថាបោះឆ្នោតឲ្យគណៈបកណាអ្នកណាឡើងទៅក៏បានដែរគេកាន់ចង្កូតជាប្រទេសប្រជាធិបតេយ្យមិនមែនអញ្ចឹងទេពីព្រោះថាអត្តសញ្ញាណរបស់គណៈបកមួយគឺគេមានច្បាស់លាស់របស់គេទី1គឺគណៈបកដែលបម្រើប្រជាជនហើយទី2ទៀតគឺគណៈបកដែលគិតពីសេដ្ឋកិច្ចក៏ប៉ុន្តែមិនបានផ្លឹងផ្លែងអំពីការអភិវឌ្ឍបម្រើទៅដល់សហគមន៍ដូច្នេះនៅក្នុងការចូលរួមថ្ងៃនេះខ្ញុំសូមពៀវនាវដល់បងប្អូនគឺយើងធ្វើការបោះឆ្នោតគ្រប់គ្រងគណៈបកដែលគ្រប់គ្រងដល់បងប្អូនវិញដល់សហគមន៍របស់យើង